មកបងប្អូនទាំងអស់គ្នាមកទស្សនានៅរមណីយដ្ឋានមួយកន្លែងជាមួយខ្ញុំដែលស្ថិតនៅក្នុងខេត្តបាត់ដំបងបាទគឺពិតជាមានភាពស្រស់ស្អាតក្រៃលែងបាទបាទបងប្អូនទាំងអស់គ្នាសម្រាប់ទឹកធ្លាក់មួយកន្លែងនេះដែរគឺមានឈ្មោះថាទឹកធ្លាក់ចំការស្វាយដែលទឹកធ្លាក់មួយនេះគឺមានការរៀបចំឡើងបាទកែច្នៃដោយមានការច្នៃប្រឌិតពីធម្មជាតិជាមួយនឹងការតាក់តែងលម្អបាទដោយការរៀបចំជាសួនជាថ្មផ្សេងដើម្បីឲ្យមានភាពស្រស់ស្អាតឡើងបាទហើយសម្រាប់ទឹកធ្លាក់មួយកន្លែងនេះដែរគឺស្ថិតនៅក្នុងស្រុកសំឡូតខេត្តបាត់ដំបងបើសិនជាបងប្អូនស្ថិតនៅក្នុងទីរួមខេត្តបាត់ដំបងក្រុងបាត់ដំបងវិញគឺបងប្អូនអាចធ្វើដំណើរតាមផ្លូវទៅប៉ៃលិនបាទហួសស្រុករតនមណ្ឌលទៅបន្តិចទៅគឺមានផ្លូវមួយបាត់ឆ្វេងឆ្ពោះទៅស្រុកសំឡូតបាទទៅតាមផ្លូវសេកសអីហ្នឹងគឺទៅដល់មុខជាតិនឹងបងប្អូននឹងទៅដល់ហើយបើនិយាយពីចម្ងាយផ្លូវដែលចេញពីក្រុងបាត់ដំបងគឺមានប្រមាណជា70គីឡូម៉ែត្រជាងបាទអញ្ចឹងទេវាឆ្ងាយគួរសមដែរសម្រាប់អ្នករស់នៅខេត្តពោធិ៍សាត់យើងវិញបើយើងធ្វើដំណើរតាមផ្លូវជាតិលេខ5ទៅវិញគឺមានរយៈចម្ងាយសឹងប្រហែលពីពោធិ៍សាត់យើងទៅភ្នំពេញឯណោះប៉ុន្តែសម្រាប់បងប្អូនដែលរស់នៅក្នុងស្រុកវាលវែងបាទយើងទៅតាមកពើ2ទៅហួសកពើ2កាត់ព្រំប្រទល់ពោធិ៍សាត់បាត់ដំបងសំឡូតហ្នឹងគឺយើងធ្វើដំណើរបន្តតាមផ្លូវលេខ10ហ្នឹងទៅពីចេញពីព្រំវងមូលដំរី500ទៅគឺមានចម្ងាយប្រហាក់ប្រហែល70គីឡូអីដែរ70គីឡូជាងហ្នឹងដែរបាទអញ្ចឹងបងប្អូនរស់នៅវាលវែងបើចង់ទៅលេងនៅកន្លែងទឹកធ្លាក់នោះគឺអាចមានចម្ងាយជិតគួរសមដែលយើងអាចធ្វើដំណើរតាមផ្លូវដ៏ស្រស់ស្អាតដែលទើបតែសាងសង់រួចបាទសម្រាប់ទឹកធ្លាក់ចំការស្វាយនេះផងដែរគឺបើនិយាយតាមពីភូមិសាស្ត្របាទគឺវាតភ្ជាប់ពីហាក់ដូចជាមិនចំជាទឹកធ្លាក់ឲ្យមានកម្ពស់ខ្ពស់អីទេប៉ុន្តែជាល្បាក់ដែលមានទឹកហូរប្រភពចេញមកពីប៉ៃលិនអីមកគឺដូចជាទឹកធ្លាក់ភ្នំខៀវអីអញ្ចឹងបាទហើយបើយើងប្រៀបធៀបវាមកបើនៅខេត្តពោធិ៍សាត់យើងរបៀបដូចជាល្បាក់កំរោញបាទឬក៏អូដាអីចឹងស្ថានភាពប៉ុន្តែគ្រាន់តែគេមានការកែច្នៃរៀបចំគឺមានទស្សនីយភាពស្អាតប្លែកតែម្ដងបាទសម្រាប់ទឹកធ្លាក់នេះផងដែរខ្ញុំបានធ្វើដំណើរទៅលេងច្រើនដងដែរហើយតែដោយឡែកនៅថ្ងៃនេះគឺមានសភាពស្ងប់ស្ងាត់គឺដោយសារមិនមែនចំថ្ងៃសៅរ៍អាទិត្យបាទអញ្ចឹងទេវារៀងស្ងាត់មួយយ៉ាងដែរគឺនៅពេលដែលទៅដល់មានភាពស្ងាត់អញ្ចឹងគឺអាចធ្វើវីដេអូជូនបងប្អូនមើលបានសប្បាយបាទអញ្ចឹងទេសូមមកបងប្អូនអញ្ជើញទស្សនានៅខ្សែវីដេអូនេះជាបន្តបន្ទាប់បាទទឹកធ្លាក់នេះផងដែរគឺការរៀបចំគឺមានកន្លែងចុះឡានបាទចុះឡានចូលដល់ល្បាក់ហ្នឹងតែម្ដងដែលមានទីធ្លាធំទូលាយសម្រាប់ចតឡានម៉ូតូផ្សេងបាទយានជំនិះផ្សេងគឺធំទូលាយណាស់អញ្ចឹងគេមានច្រកចូលសម្រាប់ឡានបើកចូលផងហើយនឹងច្រកសម្រាប់ចុះដើរធម្មតាផងអញ្ចឹងទេគឺយានយន្តអីគឺអាចបើកចុះមកសឹងតែចិត្តដល់ក្បែរល្បាក់តែម្ដងបាទអញ្ចឹងទេសូមបងប្អូនមានពេលវេលាអាចអញ្ជើញមកទស្សនាលេងកម្សាន្តដើម្បីសម្រាកអារម្មណ៍ពីការនៅហត់បាទហ
ហើយការដែលខ្ញុំទៅលេងនេះគឺជារដូវខែប្រាំងហើយយូរហើយដូចជាមួយខែទៅហើយមួយខែពីរខែតែខ្ញុំអត់មានពេលកាត់វីដេអូបាទទៅមករៀងទៅនេដៃតិចគឺបានកាត់វីដេអូចែកជូនបងប្អូនទស្សនាលេងតែម្ដងទៅបាទគឺឲ្យខ្ញុំបានទៅណាទម្លាប់ខ្ញុំគឺចូលចិត្តតែថតយកទេសភាពផ្សេងធ្វើជាវីដេអូដើម្បីចែកជូនបងប្អូនទស្សនាផងហើយដើម្បីជាការរកកម្រៃបាទពី YouTube ប៉ុន្តែរហូតដល់ពេលនេះនឹងមិនទាន់បានកម្រៃអីទេគ្រាន់តែចូលចិត្តធ្វើវីដេអូលេងអញ្ចឹងក៏សង្ឃឹមថាថ្ងៃណាមួយនឹងបានត្រូវបាន YouTube គេចុះឈ្មោះអីឲ្យរកលុយបានគ្រាន់តែកាហ្វេអីចឹងទៅហើយវាជាចំណង់ចំណូលចិត្តដែលខ្ញុំចង់ថតរូបនិងសម្លាញ់ទីកន្លែងដែលមានទេសភាពស្រស់ស្អាតនាផងដែរបាទអញ្ចឹងទេក៏ឆ្លៀតធ្វើវីដេអូលេងនៅពេលទំនេរតែម្ដងបាទចេះតែធ្វើទៅយូរហើយនឹងមិនទាន់គ្រប់គោលការណ៍ដែលក្រុមហ៊ុន YouTube ចុះឈ្មោះឲ្យផងទេតែចេះតែធ្វើលេងទៅបាទហើយកុំឲ្យអត់សុខផងបាទរវល់ត្អូញត្អែពីការធ្វើ YouTube របស់ខ្ញុំឲ្យបងប្អូនស្ដាប់ភ្លេចណែនាំពីទេសភាពជាបន្តទៀតបាទអញ្ចឹងទេបងប្អូនក៏លេចមើលបន្តទៀតនៅមាត់ច្រាំងបាទមាត់ច្រាំងនៃអូនោះមានកន្លែងខ្លះក៏មានកន្លែងទឹកដែលអាចឲ្យបងប្អូនចុះហែលលេងបាទដែលមានទាទឹកក៏ដូចជាទូកបាទដើម្បីអុំកំសាន្តបាទអញ្ចឹងទេទូកកាយ៉ាក់ទាំងនេះគឺមានជួលឲ្យបងប្អូនជិះលេងបាទនៅតាមល្បាក់ទឹកនេះតែម្ដងបាទអញ្ចឹងទេមានកន្លែងលេងច្រើនដំណាក់ដែរបាទកន្លែងខ្លះគឺយើងអាចជិះទូកជិះទាទឹកទូកកាយ៉ាក់អុំលេងតាមសប្បាយបាទដើម្បីជាការលំហែហើយសម្រាប់ទស្សនីយភាពទេសភាពដ៏ស្រស់ត្រកាលនេះផងដែរគឺខ្ញុំបានផ្ដិតយកច្រើនកន្លែងដែរក្នុងតំបន់លេងនេះគឺស្ទើរតែគ្រប់ជ្រុងជ្រោយដែរដើម្បីចែកជូនបងប្អូនទុកទស្សនាកម្សាន្តបាទដោយសារអត់មានតួសម្ដែងទេអញ្ចឹងចេះឆ្លៀតសម្ដែងលេងទៅដើម្បីកុំឲ្យឃើញទេសភាពសុទ្ធបាទអញ្ចឹងទេក៏ឆ្លៀតថតខ្លួនឯងខ្លះចែកជូនបងប្អូនមើលលេងទៅអ្នកថតនឹងអ្នកសម្ដែងនឹងរៀងចំណាស់ហើយបាទមិនមែនក្មេងអីទៀតទេតែចូលចិត្តថតរូបលេងក៏ចេះតែធ្វើលេងទៅបាទអញ្ចឹងទេសូមបងប្អូនទស្សនាជាបន្តបន្ទាប់បាទហើយការថតនេះដែរគឺដាក់ជើងចោលទេគ្មានអ្នកកាន់នៃកាមេរ៉ាទូរស័ព្ទអីឲ្យទេបាទដាក់ជើងម្ដងរត់ទៅនេះម្ដងរត់ទៅនោះទៅណាដើម្បីឲ្យបានរូបភាពមនុស្សជាប់រូបភាពជាមួយគ្នាផងបាទលេងបាទស្រស់ស្អាតណាស់ចោលទៅជាក់ធ្លាក់មកតែម្ដង បាទសម្រាប់ខ្សែវីដេអូនេះផងដែរគឺមានតែប៉ុណ្្នឹងឯងក្នុងការថតយករូបភាពចែកជូនបងប្អូនទស្សនាមើលកម្សាន្តលេងនោះបាទអញ្ចឹងទេសូមបងប្អូនកុំភ្លេចជួយចុច Subscribe ឲ្យ Channel YouTube ខ្ញុំបាទមួយផងដើម្បីទទួលបាននៅខ្សែវីដេអូថ្មីបន្ថែមទៀតបាទ
chẳng thế nó về để mình nó cả từ còn lại là xem tiết nhom nâng đặt cho rụp hiệp làm bây chạy chun bom ồn từ sna lên hay nâng nai nom trua clay vì còn lại ở tiếng nút làm bây ở bom ồn score nâng đăng class chỉ đầm roi sầm rạp bom ồn chẳng từ sna lên cầm sàn ta về liền để bom ồn thôi đầm nào bàn bà chẳng thế xùm ở côn hay có xùm chùm riêng đi xùm mà chun po ở bom ồn chu bật tèแต่พุทธโปต่างบุญประกาคืออายุวันน่ะสกแขกคนแหละคงใบเคลียงเคลียดผ่านไปซูมออกกุล